Hello មកកាត់ចេកហីថ្ងៃហ្នឹងឥឡូវនេះមិនតន់រកអីទល់ផងនេះថ្ងៃនេះអត់តន់ចេញតយងទេអាទឿនេះអានេះត្រូវកាត់ចោលចេញតយងហើយថាមកទល់វាអត់បានទល់ហ៎ស្លាប់បាត់ក្រូចឆ្មា អានេះធ្លាក់យងហ្នឹងមុនគេធ្លាក់ផ្លែហ្នឹងមកមុនគេអត់ចេះចាស់សោះមួយនេះនេះចេះស្នាប់មុខអូយស្វាយដល់ខ្ញុំបរៀនកាត់ថ្ងៃមុនវាចេញវាភ្លុះថ្មីច្រើនណាស់ណានេះនេះនិយាយទៅភ្លុះចង់គ្រប់ហ្មងនេះនេះភ្លុះថ្មីច្រើនណាស់ណាឃើញទេនេះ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 ចង់ភ្លុះវាអត់ទុំមើលមើលតែនតែនទុំហើយ មើលមនបោចតងោថ្ងៃមុននេះផ្លែណាផ្លែហើយផ្លែហើយផ្លែហើយអាមួយទៀតក៏ផ្លែច្រើនដែរអាទឹកឃ្មុំមើលលហុងនេះអឺមអានេះថ្ងៃមុនខ្ញុំបោចតងោแล้วណានេះមើលផ្លែវាតារ៉េនចេញឡើងពេញមើលឡើងស្ញេះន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 េះឃើញទេអានេះវែងវែងណាវែងហើយផ្អែមថ្ងៃមុនបោចឡើងតងោ តានតានលឿនណាស់ដងជ្រុងនេះកាត់បានណានេះមកទៅហ่ะផ្លែច្រើនណាស់ណាដល់លើនេះបន្តិចទៀតកាត់ឲ្យកាត់ដើមវាយកទៅក្របក្របដើមឈើផ្សេងផ្សេង